មួយឆ្នាំគេមានប្រព័ន្ធដែរគឺផ្នែកសុខភាពការរស់នៅដែលយើងនៅជាទៀតណាគឺដល់ប្រតុបគុំខាងនឹងសម្រាប់តែដាក់មកថា7 8នេះគេដាក់មកទៅជា20នេះដល់28នេះអញ្ចឹងទៅហើយយើងដេកកោជើងយើងដេកជើងវិញលើគ្នាផ្ទុយគ្នាអញ្ចឹងណាតើបងការមន្ត្រីខាងជំនាញទីមានបានធ្វើទុកបុកម្នេញអីដល់លើយើងមិនមានទេអត់មានទេមិនមានការធ្វើទុកបុកម្នេញអីតែវិញអញ្ចឹងទីរនមែនតើនៅក្នុងនេះគឺជំងឺកមរមាស់នឹងហ្នឹងទោះបីថាយើងខំប្រឹងប្រែងសម្អាតខ្លួនប្រានអនាម័យយ៉ាងណាក៏វាជាអផុតពួកអីជុំវិញយើងសិតតែមេរោគទាំងអស់យើងសម្អាតតែយើងគេអ្នកសងខាងកើតវាឆ្លងនេះទៅវិញទៅមកវិលនឹងអញ្ចឹងទៅហើយផ្សែងបរិយយើងនៅរស់នៅជាមួយគ្នាប្របាក់ដែរគេដូចប្រហុយដូចប្រហុយតែមិនបានគិតពីអ្នកដតីណាតែគំនិតការគូពេទ្យពុនជំនាញគឺមានបានកំណត់ទៅដែរព្រោះជំងឺស្រាលស្រាលគឺអាចថាក្រុមក្តៅអីឈឺអីទីពួកគឺយើងទៅពេទ្យនៅក្នុងមណ្ឌលហ្នឹងដែលសម្រាប់ខ្ញុំមានពេទ្យពីបណ្ដាអង្គការសុខាភិបាលអីជួយទៅផ្ដល់ខ្ញុំសុខីអីហើយពីនិតរោគពីនិតអីចឹងណាតែខ្ញុំមានដឹងខ្លួនថាគេដោះលែងហ្នឹងថ្ងៃនេះអត់មានដឹងអីសោះចាអត់មានដឹងទេគ្រាន់ណាឬតំណែងថាមានការទៀនទាននៅខាងក្រៅថ្ងៃនេះឬថាក្រុមស្រីស្រីក្រុមនារីនៅបង្កក់សកម្មជនបង្កក់នឹងស្រីពីនេះមានការដោះលែងហើយគឺមិនមែនតែតែគាត់នឹងប៉ុន្តែចុងក្រោយការទៀនទានដែលថាធ្វើជាលក្ខណៈជាសន្និសិទ្ធកសែតអីចឹងណាបាទបាទប៉ុន្តែលើកក៏ខ្ញុំក៏និយាយរឿងនឹងអញ្ចឹងទៅអ្នកនៅក្នុងបន្ទប់ថាអូបងឯងជិតប៉ុន្តែផ្ទះហ្នឹងគេនិយាយចឹងតែខ្ញុំមានដឹងថាគេដោះលែងបងស្រីទៅវិញនេះហ្នឹងសមវិញដឹងពួកឯងអ្នកខ្លះគេបានស្ដាប់វិទ្យុអញ្ចឹងទៅដោយឡែកខ្ញុំអត់ដែលមានវិទ្យុស្ដាប់ទេអ្នកខ្លះដែលគេទុះផ្សេងពីខ្ញុំហ្នឹងគេអាចឆ្លៀតបានស្ដាប់វិទ្យុឯខ្លះអញ្ចឹងទៅគេដឹងរឿងគេនិយាយប្រាប់ណាគេនិយាយប្រាប់អញ្ចឹងទៅយើងបានដឹងបងតែការបង